ទូរស័ព្ទខ្ញុំសិបទៅតែណាយឡាយតែខ្ញុំបិទទូរស័ព្ទវាឡើយតាំងឡាយវាចូលទៅមើលកៅអាមិនចឹងចាំងព្រោះមើលកៅតែសមិញខ្ញុំថ្ងៃហ្នឹងមើលកៅអត់ទេមកពីអ៊ីនធឺណិតទេចង់ដូអ៊ីនធឺណិតចេញទាំងអស់អ៊ីនធឺណិតដូចបាក់ដងហើយអ៊ីនធឺណិតដូចបាក់ដងហើយ Hello ចៃតាជំរាបសួរតោះថ្ងៃនេះលោកតាមកប្រាប់ចាស់ចៃទាំងអស់គ្នាអ្នកដែលមានឆ្នាំរោងនិងអ្នកដែលមានឆ្នាំចោតោះកាត់ឆុងឥឡូវសែសិនណាចៃឲ្យយក password ផងណា9898 password លោកអ៊ីនតាកាន់ទុកដៃប្អូនថ្ងៃនេះសម្រាប់ឆ្នាំទាំង12ជួចឆ្លើយថាថោះរូបផ្សាយមីមេប្រកាសចកល comment 9898ចាញ់ចាញ់ណាជុំគ្រប់ទៀតទៀតទៀត Hello ចៃតា Hello តោះពីណាគេកាត់ឆុងខ្លះឆាតចូលពេកណាសេវាកម្មកាត់ឆុងអន $12ដុល្លារចៃតោះតាតាប្រាប់ចៃបន្តិចណាប្រាប់ពីធៀបឆ្នាំទាំង12ឲ្យចៃចៃស្ដាប់ឆ្នាំជូតធៀបទឹកឆ្នាំឆ្លូវធៀបដីឆ្នាំខាលធៀបឈើឆ្នាំថោះធៀបឈើឆ្នាំបរូងធៀបមាសឆ្នាំមសាញ់ធៀបភ្លើងឆ្នាំមមីធៀបភ្លើងឆ្នាំមមែធៀបមាសឆ្នាំវោកធៀបដីឆ្នាំរកាធៀបដីឆ្នាំចោធៀបដីឆ្នាំកុលធៀបទឹកតោះភីននេះមាក់មើលសិនកូនភីនណែអីចេះខានសៀចូលក្រុមយូហើយតោះចូលមកចៃតាចូលមកអូតោះខមមិនម្នាក់មួយខមមិនម្នាក់មួយម្នាក់មួយចឹងណា98 98ចៅសម្លាញ់សកកចៅចៅអើយលោកតាប្រាប់រូបមន្តញ៉ាំឲ្យសាច់ស្អាតចៅសម្លាញ់ណារូបមន្តញ៉ាំញ៉ាំទឹកខ្មុំក្រូចឆ្មាតែក្ដៅសាច់ស្អាតហើយក្កែពវៀនស្រួលខ្លួនទៀតចៅតាបាត់ឈឺកឈឺអីហ្មងចឹងណាសៀអីតាម្នាក់មួយផងចៅសម្លាញ់តាអូខេជម្រាបសួរតាសកុននារីជម្រាបសួរចៃ Good morning លោកតាបាទ Good morning ចៃតាភីនលេខសក្តិមើលសិនពណ៌បែកសិនមិនចូលកើតចូលលោកតាឲ្យមិនមើលនៅក្នុងកំបិននឹងបានតោះចូលមកចៃតាចូលមកកូនមិញតម្លាក់លេខហ្នឹងកាត់ឆុងឲ្យត្រឹមតែ12ដុល្លារណាកូនណាអូខេចៃ9898 password login តកាន់ទុកដៃប្អូនថ្ងៃនេះសម្រាប់ឆ្នាំទាំង12ជួចឆ្លើយខាខោះរួមផ្សាយនីមេរកាចកចៃណា comment 9898ចៃតាអូខេតោះចូលមកជុំគ្នាមកចៃណាសែឲ្យតាម្នាក់មួយម្នាក់មួយផងតោះជុំមកសែឲ្យតាម្នាក់មួយម្នាក់មួយផងចៃណាThank you.
តោះហេងហេងទាំងអស់គ្នាអញ្ចឹងណាហេងហេងទាំងអស់គ្នាអូខេជំរាបសួរចៃសម្លាញ់ទាំងអស់គ្នាលោកតាចង់ប្រាប់ចៃថាឆ្នាំទាំង12របស់យើងគឺមានធាតុខុសៗគ្នាចៃណាឆ្នាំជូតឆ្នាំកុលធាតុទឹកឆ្នាំឆ្លូវឆ្នាំចោធាតុដីឆ្នាំខាលឆ្នាំថោះធាតុឈើឆ្នាំរោងឆ្នាំមមែធាតុមាសឆ្នាំបសាញ់ឆ្នាំមមីធាតុភ្លើងឆ្នាំរកាឆ្នាំវោកធាតុដែកណាចៃសម្លាញ់ណាគ្រប់12ឆ្នាំព្រោះឆ្នាំនីមួយនីមួយគេអាចប្រើបើពាក់បតោសកតាមឆ្នាំលូនឯងទេវិឆុងអញ្ចឹងឆ្នាំជូតពាក់ឆ្លូវឆ្នាំឆ្លូវពាក់បន្តោងជូតឆ្នាំខាលពាក់កុលឆ្នាំកុលពាក់ខាលឆ្នាំថោះពាក់បន្តោងចោឆ្នាំចោពាក់បន្តោងថោះឆ្នាំរោងពាក់រកាឆ្នាំរកាពាក់រោងឆ្នាំបសាញ់ពាក់វោកឆ្នាំវោកពាក់បសាញ់ឆ្នាំមមីពាក់មមែឆ្នាំមមែពាក់មមីអូខេថ្ងៃនេះលោកតាមានកន្លែងព្រីមៀចាណាចៃចៃទិញឲ្យទៅណាលក់កន្លែងពិសេសអត់ដែរមានទេអាហ្នឹងកដោជូនចៃចៃដាច់ខែអញ្ចឹងចៃចៃតម្លាក់លេខណាអេកូ07ណាចាណាអេកូ07លួយចៃតែមួយថ្ងៃហ្នឹងទេបតោងហ្នឹង135ថ្ងៃនេះចៃចៃណាទិញលោកតាកាត់បតោង120រៀលថែមសាកោមកទៅសៃទៀតតែ25រៀលដល់តែអវ៉ាន់តាមកតង្កេះតង្កេះចៃណាអវ៉ាន់តាស្អាតណាកន្លែងព្រីមៀចៃពាក់អត់ខ្មៅអត់ល្មោះទេចៃណាមើលបតោងឆ្នាំវកគេចៃអើយស្អាតស្អាតខ្លាំងណាចៃអវ៉ាន់តាណាមកតង្កេះតង្កេះចៃសម្លាញ់ណានេះចៃមួយឆ្នាំអាការគេអូយស្អាតស្អាតណាចៃសម្លាញ់ណាស្អាតស្អាតមែនតែនចៃទិញអានេះធូថ្លៃចៃខ្ជិលពាក់សាកោចៃដាក់ក្នុងអាំងប៉ាវក្រហមយកតាមខ្លួនចៃណាអញ្ចឹងតម្លាក់លេខកូដយកទៅ A កូដ06ចៃណាអើសុំតោ A កូដ07តម្លៃ25ដុល្លារបើចៃយកតែបតោងគិត20រៀលឲ្យចៃណាយកបតោងគិត20រៀលគេកូនមើលឃើញអញ្ចឹងចាំម៉ាក់ដូរអេហ្វិចអេហ្វិចវិញចៃតែណាក៏ដុំឆែមកែបឆាបទុំសួរយ៉ាប្លែកឈិនវងណាតែដូរអេហ្វិចវិញឲ្យចៃស្រួលមើលចៃណាកូនយកបតោងនៅលើនោះឆ្នាំ1044ឆុងចឹងណា1044ឆុងបានដូរអីហ្វិចឲ្យចៃស្រួលមើលបាទអូសងពីចេះដឹងហ៎អូខេអានេះបដោយតាអូខេប៉ាហ្នឹងឯងយកមកកូនអត់ឯងកូនឯងយកអាលឹងលងថាសអារៀងរៀងឲ្យពួកគាត់មើលឲ្យចៃមើលជម្រាបសុលតាកុល2023មានលៀបអត់មានចៃតាណាអូដាក់នេះស្អាតជាងណែភ្លីងភ្លីងស្អាតដាក់ចៃតាតោះអញ្ចឹងឃើញបតង់ច្បាស់បន្តិចនេះចៅអើយអវ៉ាន់ស្អាតស្អាតខ្លាំងណាចៃណាអវ៉ាន់ស្អាតស្អាតខ្លាំងហើយតាលក់ឲ្យចៅគ្នាលក់ដូចចៃអវ៉ាន់ឲ្យចៅបានប្រើហ្វ្រីអញ្ចឹងចៅអើយតម្លៃអត់ដែរមានទេតាលក់ក្នុងហាងទាំងខ្សែកទាំងបតង់55ណាគ្នាតាលក់ទាំងបតង់ទាំងខ្សែកឲ្យចៅតម្លៃតែ25ដុល្លារឯងហើយបើចៅអត់យកខ្សែកយកតែបតង់គិត20រៀលជូនអញ្ចឹងណាគិត20រៀលជូនអបានតាស្អាតស្អាតណាចៃអើយចៃឃើញគឺស្រឡាញ់ហ្មងចឹងណានេះលោកតានេះលោកតាឲ្យចៃមើលអានេះមានហៀយអានេះនៅក្នុងថងទាំងអស់កូនម៉ាក់នេះចៃមើលនេះចៃមើលឆ្នាំមមីតាតំមិនមិនក៏មិននេះចៃចូលមកក៏មិនទាំងអស់គ្នាមកនេះចៃមើលបតោងមមីចៃឃើញហ៎ស្អាតណាចៃមើលដៃទឹកដៃគេធ្វើស្អាតណាហើយពាក់អត់ចេះខ្មៅអត់ចេះល្មោះទេអានេះគេហៅកន្លែងព្រីមៀចឹងណាកន្លែងព្រីមៀស្អាតខ្លាំងពណ៌ដូចផ្លាទីន 99% ចៃចៃទិញយកទៅដាក់នៅក្នុងអាំងប៉ាវក្រហមយកតាមខ្លួនចឹងណាបើចៃអត់ចូលចិត្តពាក់ខ្សែកមិនគុនប្លិងប្លិងហ៎ងឹមមើលឃើញចឹងណាអត់ស្អាតអូខេតោះឥឡូវកាមេរ៉ាស៊ីនហ្មងអញ្ចឹងតាថាចង់ដាក់អានេះតិចទៅកុំឲ្យវានេះតោះឥឡូវកាមេរ៉ាស៊ីនហ្មងតោះស៊ីនអញ្ចឹងហ្មងតោះអូខេច្បាស់ហើយចៃហ្នឹងហើយតោះនេះឥឡូវលោកតាឲ្យចៃមើលនេះចៃឃើញបតោងគេស្អាតទេបតោងគេស្អាតខ្លាំងខ្លាំងចៃសម្លាញ់ហើយពាក់អត់ខ្មៅអត់ល្មោះទេចៃណាពាក់អត់ខ្មៅល្មោះទេចាំមើលលោកតាដាក់បតោងឲ្យចៃមើល2 3
ថាបតោរូបគោគេនេះស្អាតណាស់ហើយមើលរូបមន់នេះចាចាចាញ់ណាចាញ់ទិញអាហ្នឹងអត់ខំហ្នឹងឯងចាញ់ណាមានតែមួយថ្ងៃហ្នឹងទេដែលលក់បតោរ120រៀលជូនចាញ់ចាញ់ណាថែមខ្សែកនេះចាញ់មើលថែមខ្សែកឲ្យចាញ់ណាថែមខ្សែកឲ្យចាញ់តែ25ដុល្លារឯងចាញ់ចាញ់មើលមន់គេស្អាតអញ្ចឹងអ្នកណាគេឆ្នាំរោងពាក់មន់ចាញ់ណាឆ្នាំរោងពាក់រកាឆ្នាំរកាពាក់រោងឆ្នាំជូតពាក់ឆ្លូវឆ្នាំឆ្លូវពាក់ជូតឆ្នាំខាលពាក់កលឆ្នាំកលពាក់ខាលឆ្នាំថោពាក់ចោឆ្នាំចោពាក់ថោឆ្នាំអសាញ់ពាក់វោកឆ្នាំវោកពាក់អសាញ់ឆ្នាំមមីពាក់មមែឆ្នាំមមែពាក់មីចឹងណាអូយសាក់សាដែរចៃតែអើយតោះតម្លាក់លេខចឹងណាកូនទូជួយមើលខមមិនអូនកូនចាសាមកគេតម្លាក់លេខប្រាប់វិហារយក2អរគុណច្រើនចៃដាក់ឆ្នាំមកចៃតែដាក់ឆ្នាំមកចៃសម្លាញ់ដាក់ឆ្នាំណាទិញបានថ្ងៃនេះអវ៉ាន់ធូថ្លៃចឹងណាលក់តែមួយថ្ងៃហ្នឹងទេបើចុះតម្លៃពិសេសសម្រាប់ថ្ងៃ30ឲ្យចៃចៃបានអវ៉ាន់យកទៅប្រើអញ្ចឹងចៃចៃអាចសាកទិញយកទៅដាក់នៅក្នុងកាបូបខ្លួនឯងហើយកុំដាក់ឆ្នាំឲ្យដូចគ្នាឧទាហរណ៍តែចៃឆ្នាំជូតចៃទិញបន្តោងឆ្លូវឆ្នាំឆ្លូវទិញបន្តោងជូតឆ្នាំខាលទិញបន្តោងកុលឆ្នាំកុលពាក់បន្តោងខាលណាចឹងណានេះអវ៉ាន់សាកសាទៅចាំតិចតាបេកាមេរ៉ាឲ្យចៃមើលហើយបើចៃថែមសាកោថែមតែ5រៀលទៀតបានណាចឹងណាចាំមើលតាបេរកាចៃមើលប្រកាស្អាតទៅចៃអើយនេះសាកោរៀងវែងតិចចៃស្រឡាញ់វែងយកវែងស្រឡាញ់ខ្លីយកខ្លីចឹងណាស្លាញ់វែងយកវែងស្លាញ់ខ្លីយកខ្លីនេះស្អាតហើយចៃអើយនេះបតោរកាអានេះរៀងវែងអំពិលទឹកចឹងណានេះខ្សែអំពិលទឹកស្អាតហើយចៃឃើញហ៎នេះរកាហ្នឹងហ្នឹងរកាចៃសម្លាញ់ណាហើយនេះបតោមមីអញ្ចឹងចៃចៃតែយកដាក់អេកូតសូនសូន7មកកូនស្កូតសូន7ទិញបានតម្លៃតែ20ដុល្លារឯងបតោមួយចឹងណាអរគុណតាំងសុំមើលខមមិនតិចលោកតាចង់ជឿយន់លោកទេបាច់អូខេឆាតចូលពេកមកចៃសម្លាញ់លោកតាមមែ44មមែ44ឆុងចៃសម្លាញ់ណាមែ44ឆុងនូណាជម្រាបសួរលោកតាបាទអរគុណច្រើននូណាជម្រាបសួរបាទអរគុណច្រើនអរគុណចៃណាអរគុណសេះមានទូចជាងនឹងឯមានសេះមានទូចជាងនឹងទៀតចៃអូអាទូចខ្ជូតណាស់ចៃអើយចាំមើលតាយកឲ្យមើលនេះកូនភៀវកំពុងហងអូយមកគោគេស្អាតហើយចៃចៃមានសេះទូចណាស់មានសាយអឹមសាយអេសចៃមើលគោគេណាស់អានេះត្បូងទាំងអស់ណាបើចៅអត់ស្រឡាញ់ត្បូងទាំងអស់មានអាលៀតក៏ស្អាតដែរអូយអវ៉ាន់ស្អាតខ្លាំងមែនទែនចៃតាស្អាតខ្លាំងខ្លាំងចៃចៃយកណាគិតតែ20ដុល្លារឲ្យឯងចៃតោះចៃចៃយកគិត20រៀលឲ្យទាំងអស់ហ្មងតោះថែមសាកោមួយគិត25ចឹងណាព្រោះសាកោតាទិញមកពីចិនថ្លៃមែនទែនហ្មងចៃអូមួយកដុលគេស្អាតនេះកូនអវ៉ាន់ស្អាតមែនទែនហ្មងចៃអើយតោះលក់ថ្ងៃនេះដូចចៃអាំងតែចៃចៃចឹងនេះចៃមួយកដុលគេស្អាតចៃឲ្យស្រាស្ងើណែហើយត្បូងវាអញ្ចឹងហ្មងអានេះកាមេរ៉ាស៊ីនណាចៃកាមេរ៉ាស៊ីនហ្មងចៃអត់មានអេឌីតអីទាំងអស់ចៃសម្លាញ់នេះចៃមើលកដុលគេចាំងប្លីងប្លីងស្អាតស្អាតខ្លាំងខ្លាំងហ្មងណាអញ្ចឹង25ថែមសាកោបើយក20ដុល្លារបានតែបតោងឯងចៃណាហើយអវ៉ាន់មានថ្ងៃហ្នឹងឯងដែលតាលក់តម្លៃពិសេសជូនចៃចៃណាសុំឲ្យតាលក់នៅក្នុងហាងរបស់តាណាហាងវត្ថុមង្គលនៅគ្រប់សាខាទាំងអស់គឺលក់បតោងទាំងសាកោ55ចៃឯងទៅមើល sticker គេបិទតែថ្ងៃនេះលក់តាលក់កដុលជូនចៃថ្ងៃ30ចៃណាចឹងចៃចៃយកដាក់លេខទូរស័ព្ទទីតាំង A07 លេខទូរស័ព្ទទីតាំងចឹងណាហើយដាក់ឆ្នាំខ្លួនឯងមកស្អាតទៅអវ៉ាន់អវ៉ាន់ស្អាតស្អាតខ្លាំងមែនទែនចៃមើលអ្នកមើលបតោប្រម៉ែធូនីនេះអានេះសាយធំជាងគេណាអ្នកណាគេមានធំធំដោយលោកតាពាក់ធំចឹងហ្មងទៅបើយើងមានទូចទូចឆ្មាឆ្មាស្រីស្រីស៊ីវស៊ីវទូចទូចណាចៃប្រើបតោទូចទូចនេះទៅចឹងណាស្អាតទៅតែថាស្អាតស្អាតហើយមិនលេងសោចទេចៃតាអវ៉ាន់ឃើញគួរឲ្យស្រឡាញ់ជាទីចាប់ចិត្តហ្មងចឹងណាហើយចៃចៃណាចង់បានបតោងប្រាក់ក៏មានដែរតែបតោងប្រាក់168ណាចៃណាមន់យើងមាន2អានេះដូចផ្លាទីនអញ្ចឹងចៃអើយស្អាតណាស់ហើយស្រុកសេះយើងមានទូចមានធំបាទចៃចាំមើលខមមិនផងកូន
បាទមានអីសួរសួរមកចឹងណាជម្រាបសួរលោកតាចៅចង់ដាក់ដើមរិស័យមិនដើមនៅកន្លែងទទួលភ្ញៀវអាចដាក់អំពិលដើមបានអឺរីដែររីដែរឆ្នាំពុកមិនដែរលោកតាមិនរោគមិនសូវបានពុកឆុងចៃរោគបតង់សកលពាក់អាចចៃលោកតាមមីប្រពន្ធចោមានកូនឆ្នាំខ្លាមហាល្អចៃមិធុនាលោកតាសុបិនឃើញស្លៀកពាក់សមិនដែរលោកតាអត់ល្អស្លៀកពាក់សឆុងចៃណាលោកតាកលខ្សែគត់ខែណាមានលៀបខែហ្នឹងឯងចៃជម្រាបសួរលោកតាកាត់សុបិនឲ្យចៃមួយមកចៃសុបិនឃើញពោក្មេងមួយនៅក្នុងល្អាងបានឃើញកុមារមួយហើយបានយកដៃជូតតែអត្តន័យមិនទៅលោកតាចៃមានរិញរបស់វាតាមថែសាចៃចៃនឹងមានលៀបធំចៃមានរិញរបស់វាតាមថែសាហើយចៃណាចៃរៀបចំកន្លែងឲ្យគេអឺចៃចង់ទៅជួបលោកតាថ្ងៃនេះណាអត់បានជួបទេចៃតាលម្អចៃសុំទោសមកសាញ់34ចង់លក់ដីមានគេសួរឲ្យតែថ្ងៃណាផ្ដាល់ចម្លើយឲ្យដឹងហើយអាចលក់បានដាច់អត់លោកតាឆ្នាំមកសាញ់ខ្ទង់ណាចៃបើមកសាញ់ខ្ទង់30អត់ទាន់ទេតែបើមកសាញ់ខ្ទង់40អានឹងលក់ចេញណាជម្រាបសួរលោកតារកា42ជូត39ខែ12មានលៀបធំអត់មានចៃណាឆ្នាំឆ្លូវ2023ឆុងទេអត់ឆុងទេចៃឆ្លូវលោកតាមិញស្លូអូខេចឹងណាស្លូប៉ុន្មានលោកតាគិតឲ្យចៃមួយ20ដុល្លារបតោងចឹងណាថែមសកលគិត25ជូនលោកតាជូត51ខែថ្មីមានលៀបទេមានចៃសម្លាញ់វ៉ាលីដាអញ្ចឹងឆុងធ្វើមិនលោកតាឆាចូលពេកប្រិតមានដៃស្ដាំលើកដាសពណ៌ក្រហមមានដៃឆ្វេងលើកដាសពណ៌ក្រហមបច្ច័យ12ដុល្លារតែកាត់ឆុងឲ្យចឹងណាថ្មីលោកតាឆ្នាំកុលខែនេះគេហៅសម្ភារឲ្យសម្ភារជាប់អត់តាជាប់100%ចៃជាប់100%ចៃតាំងណាជួយ share តាមម្នាក់មួយផងអីគេកូនមកមើលបាញ់មិនខ្ញុំចង់យ៉ាងហោធម្មតាតែតាំងមូលហេតុទៀតអីគេគាត់ចេះអត់ស្អប់ទៀតចាប់មកអើយហើយអីទៅបច្ចាក់ចឹងទៀតអូនអូយចៃហួយអាវ៉ាន់ស្អាតខ្លាំងខ្លាំងចៃណាតម្លាក់លេខយកចៃណាចៃស្រឡាញ់បតោងធំយកធំស្រឡាញ់ទូចយកទូចចៃណាតែហឺអាវ៉ាន់ឲ្យតាំងចង់ live ដាក់កាមេរ៉ាមុខវិញឲ្យចៃចៃបានមើលគ្រឿងផងគាត់ណៃគាត់ណៃជួយជៀសប្រព័ន្ធឲ្យស្អាតតិចឲ្យចៅចៅបានមើលគ្រឿងផងវាដាក់កាមេរ៉ាបេកធ្វើមិនទេណាបេកដាក់ចេះអូខេតោះដាក់ចឹងហ្មងតោះឲ្យចៅចៅបានឃើញអវ៉ាន់ស្អាតផងនេះអូយអវ៉ាន់ស្អាតស្អាតណាស់ចៅអើយអានេះបតោងប្រម៉ែធូនីចឹងណានេះមានទូចមានធំចាចៅណាមានទូចមានធំស្រឡាញ់មួយណាយកមួយនឹងគាត់នឹងហែកបតោងមួយមួយឲ្យបងបងមើលគាត់ឲ្យចៅចៅមើលបាទលោកតាអាយុឆ្នាំកុល52លោកដីដាច់អត់ឆ្នាំនឹងដាច់ចៃតាណាដាច់ 100% ឆ្នាំកុលចៃអើយនេះគោស្អាតហើយចៃសេះក៏ស្អាតដែរចៃណាបាទអញ្ចឹងចៃចៃឆ្នាំមមីពាក់មមែឆ្នាំមមែពាក់មមីឆ្នាំខាលពាក់កុលឆ្នាំកុលពាក់ខាលឆ្នាំថោះពាក់ចឆ្នាំចពាក់ថោះឆ្នាំរោងពាក់រកាឆ្នាំរកាពាក់រោងមានសួរតារកា42ចោ29មានលៀនសម្រាប់ចុងឆ្នាំនេះទេតាមានចៃតាលោកតាសុបិនឃើញខ្មោចអត់ល្អទេចៃលោកតាខា37ញាក់ភ្នែកឆ្វេងមានលៀបចៃទេ2លោកតាខ្ញុំមើលបន្តោងជ្រូកបន្តិចអូខេកូនរហូតបន្តោងជ្រូកឲ្យបងមើលចាំបន្តិចចឹងណាចាំបន្តិចអឺភៀវសុំមើលបន្តោងរូបជ្រូកកូនបាទរូបជ្រូកខា37ញាក់ភ្នែកឆ្វេងមានលៀបមមី33អាចបានទៅកូរ៉េអត់តាបានរៀបឯកសារនៅចៃសុខធីវាលោកតាមមីនិងមម៉ែ2023ល្អអត់ល្អចៃឆ្នាំជូតនឹងរកាโรកស៊ីបានចឹងណាលោកតាខ្ញុំសុំមើលបន្តោងជ្រូកបន្តិចនិតនិតចាំបន្តិចចឹងណាតែរើបន្តោងជ្រូកឲ្យគេគាត់មើលមើលបន្តោងជ្រូកមិនណានេះនេះបន្តោងហុកជ្រូកចៃអើយនេះមម៉ែនឹងរោងមម៉ែនឹងរោងរោងឆុងបន្តិចចឹងណារោងលោកតារកា42លក់ដីដាច់អត់លក់បានចៃនេះចៃឆ្នាំកុលណានេះបតោងឆ្នាំកុល
មើលកតុយគេគួចលួយឡើងលើអាចារ្យនេះឆ្នាំកងស្អាតណាស់ចៅអើយនេះកាមេរ៉ាស៊ីនណាចៅតាកាមេរ៉ាស៊ីនហ្មងចៅអវ៉ាន់នេះគឺស្អាតខ្លាំងចៅមើលនេះបាទអវ៉ាន់ហ្នឹងស្អាតអញ្ចឹងហ្មងចៅផ្លឹងហ្មងចៅចៅចៅយកយកឲ្យទៅណាយកតែបតោងគិត120រៀលឲ្យហ្មងណាចៅណាស្អាតស្អាតណាស់ចៅហើយមួយឆ្នាំអាកាគេណែអូយមន់គេនេះស្អាតខ្លាំងណាស់ចៅអើយមានរបៀបមន់ចៅហើយនឹងមន់ដូចហងអញ្ចឹងស្អាតខ្លាំងណាស់លោកតាសុបិនឃើញរើបានលុយអត់ល្អចៅឆ្នាំជូតល្អលោកតាខ្ញុំចង់លក់ដីកាលណាលក់ដាច់ឆ្នាំម្សាញ់ខ្ទង់ណាស់ចៅលោកតាកុល56ដាក់ធ្វើប្លង់ហើយអាកុលណាអូកុល65ហ៎អត់តមកប្លង់ទៀតចៅ Hello my beautiful លោកតាចៅសៀអរឌីអរគុណចៅអេនីតាំងចៅជេនីអរគុណច្រើនចៅៀបឯកសារទៅករេឲ្យតែបានទៅ 100% ចៅមានចិញ្ចៀនតូចនៅដៃលោកតាប្រើអត់អូចិញ្ចៀនតូចតូចមានចៃតែណាចៃចង់បានចិញ្ចៀនមែនទេមានចៃតែចិញ្ចៀននេះចិញ្ចៀនត្រារបស់មនុស្សប្រុសចៃណាមួយវង15ដុល្លារ15ដុល្លារទេចៃណាចិញ្ចៀនត្រារតោះកូនយកចិញ្ចៀនស្រីៗមកកូនលឺអូបតោងនេះស្អាតណាស់ចៃអើយបតោងនេះស្អាតមែនទេអញ្ចឹងដូចតាបច្ចៈចៃអញ្ចឹងណាបតោងសៃកោថែមសៃកោតម្លៃ25យកតាបតោងទៅទេ20ដុល្លារចៃណាបាទរោង47មមី22ល្អចឹងណាកុលថ្ងៃណាគេហៅសំភារកាងារលោកតាដាច់ខែចៅជំរាបសួរលោកតាឆ្នាំជូតជូតល្អចៃតាម្សាញ់34ខ្ចីលុយធនាគារបានអត់ខ្ចីបានចៅឆ្នាំកុលខែណាហៅសំភារកាងារលោកតាដាច់ខែចៅលោកតាយល់សុបិនឃើញខ្មោចអត់ល្អទេចៅលោកតាចោ41វក31ឆុងចឹងណាមមី44ឆុងរកា42ល្អលោកតាសហការរកស៊ីចំនួនធំខែ12នេះអាចសម្រេចអត់លោកតាមនីរូនីចៅឆ្នាំអីចៅចៅសួរតាតើអត់ដឹងឆ្នាំចៅសិនណាបើតាអត់ដឹងឆ្នាំចៅហ្មងតោះឥឡូវលោកតាលើកអញ្ជៀនឲ្យចៅមើលនេះអញ្ជៀនណាចៅអើយអញ្ជៀនស័ក្តិសិទ្ធិណាអញ្ជៀននេះចៅចៃណាយកគិតឲ្យចៅមួយវង10ដុល្លារទាំងអស់ចឹងណាគិតមួយវង10ដុល្លារឲ្យទាំងអស់អញ្ជៀនណាចឹងណាបាទអញ្ជៀនព្រីមៀចឹងណានៅមួយឆ្នាំរូងគេស្អាតខ្លាំងណាចៅអើយស្អាតខ្លាំងមែនទែនហ្មងណាបាទបាទហើយនេះហងចឹងណានេះ special ហ្មងណាហងណាអ្នកណានឆ្នាំរកាអាចពាក់ហងបានចៃតាំងណាឆ្នាំរោងឆ្នាំរកាពាក់ហងបានបាទស្អាតស្អាតខ្លាំង password គេហ្នឹង98 98លោកតាមកមេរកាល្អតាំងពីលោកតាជូត39រកា30រកាឆុងលោកតាប្តីឆ្លើប្រពន្ធវកឆុងសំដីគ្នាតិចចៃលោកតាចោ41ល្អជូត39រកា30រកា30ឆុងឆ្លើមួយចោល្អ password 98 98អឺស្អាតស្អាតណាលោកតាអូខេចៃតិញចៃតើមានប្រម៉ូសិនពិសេសចឹងណាអញ្ចឹងចៃចៃតិញអានេះអញ្ជៀនគិតមួយវងឲ្យ10ដុល្លារទាំងអស់ចឹងណាបតោងគិតឲ្យមួយ20ដុល្លារទាំងអស់ចឹងណាហើយអញ្ជៀនថ្ងៃនេះថែមកដោឲ្យចៃហ្មងតិញអញ្ជៀនមួយថែមអញ្ជៀនមួយចឹងណាគិតឲ្យ10រៀលតោះនេះពីរវងនេះគូស្នេហ៍ហ្មងតោះចាមួយវងតិញមួយថែមមួយហ្មងតោះតោះតិញចឹងបដោឯតោះយកអញ្ជៀនណាដាក់យកអញ្ជៀនចឹងណាលោកតាស្នាមជូតលក់ឡានដាច់អត់ស្នាមជូតវិញឆ្នាំជូតចៃតាចឹងចៃចៃយកអញ្ជៀនដាក់យកអញ្ជៀនចឹងណាចៃចៃយកបតោងដាក់យកបតោងនេះបតោងស្អាតស្អាតហើយចៃអើយរោងប្រឡងកូរ៉េជាប់អត់លោកតាជាប់ឲ្យតែចៃប្រឡងចៃតាមនុស្សឆ្នាំវកឆ្នាំកុលវកនឹងកុលល្អម៉ងគួរពួកកុលល្អម៉ងគួរចឹងណានេះអវ៉ាន់ច្រើនច្រើនណាចៃតាអើយស្អាតស្អាតណាស់នៅមុននេះកូរ៉េនេះកូរ៉េនេះស្អាតណាស់អ្នកឆ្នាំរកាពាក់នេះកូរ៉េចឹងណារោងនឹងថោះរោងឆុងថោះល្អចៃសម្លាញ់ណាមិនកូនឯងទម្លាក់មកមើលឃើញតែអត់មានឃើញលោតមកលោតតែអូនតម្លៃនេះកំពុងកថាស្នាយមានណាគេចង់បាននៅតែមួយឯងចឹងណាអានេះរៀងថ្លៃតិចអានេះ45ចឹងណាទឹងបតោងទឹងខ្សែកតម្លៃ45ចឹងនៅមួយទេចឹងណាមានកំពុងកថាស្នាយនេះអានេះបាទដាក់មកនេះចឹងចៃចៃយកយកឲ្យទៅចៃសម្លាញ់ណាតាន់ថ្ងៃនេះប្រម៉ូសិនពិសេសអឺឆ្នាំរកាសុបិនឃើញជាមួយអ្នកដែលស្លាប់ហើយសុបិនឃើញអ្នកស្លាប់ឆ្នាំរកាអត់ល្អចៃកវៀងកចេញ
ជាតារាបោកអូពីណាគេបោកគាត់ទេជួយឲ្យក្រុមការងារយើងឆែកមើលប្រហ្វាល់នឹងតិចអូនចិញ្ចៀនអីគេដែរលោកតាចិញ្ចៀននេះកលៃឯងចៃតាប៉ុន្តែវាប្រភេទកលៃព្រីមៀចៃពាក់អត់ខ្មៅអត់ល្មោះហ្នឹងណាមួយវង10រៀលទិញមួយវងថែមមួយវងចឹងណាចង់ទិញហងមួយហ្មងលោកតាអូកូនឃើញអីគេតម្លាក់លេខឯងហងអូខេទុកឲ្យគាត់ហងនេះគាត់ឲ្យ20ដុល្លារចឹងណារោងខាងប្រុសចោបែកគ្នាអត់លោកតាអូរោងចោឆុងចៃខ្ញុំចោសម្ភារការងារជាប់អត់តែជាប់នេះចៃចៃណាយកហងមិញតែទុកឲ្យអស់ហ្នឹងណាហងហ្នឹងចៃមានមួយអរគុណច្រើនចៃតាអានេះទុយនេះដាក់ប្រអប់ឲ្យគាត់ហ្នឹងកូនសុបិនឃើញខ្មោចត្រូវធ្វើមិនតាកវិអង្គកវិអំបិលចឹងណាយើងកវិហើយយើងសូតាខ្មោចស្រុកយកបាយខ្មោចឆ្ងាយយកអង្គ1 2 3ជាសាស1 2 3ជាសាសអឺសូឆ្នាំឆ្លូវ38មិនសាញ់លេងគ្នាដាច់អត់លោកតាអត់ដាច់ទេចៃលោកតាមាសហ្នឹងមាសឲ្យគេចៃអើយអានឹងកលៃទេទាំងអស់ហ្នឹងសឹកកលៃទាំងអស់ណាចៃណាជម្រាបសួរតាបាទជម្រាបសួរចៃព្រះយល់សុបិនថាកូនខ្ញុំចេះដើរមិនដែរលោកតាព្រះសុបិនថាកូនខ្ញុំចេះដើរចំអត់យល់ចៃប្រពន្ធកុលប្តីមមែល្អទាំងពីរចឹងណាជូតប្តីមិនសាញ់ល្អអត់ជូតល្អមិនសាញ់ក៏ល្អចឹងណាលោកតាវកខែ12ហ្នឹងល្អអត់ល្អចឹងណាវកខែ12ល្អមិនសាញ់នឹងកុលល្អទេតាល្អចៃតាវកនឹងចោវកនឹងចោវកឆុងបន្តិចចឹងណាចិត្តមកខេអីណៃមើលហើយចៅចៅឃើញសាដៃឯងសាដៃនេះក៏ស្អាតស្អាតដែរណាសាដៃនេះចៅចៅយកគិត125ឲ្យទាំងអស់ចឹងណាមកខ្សែ25ដុល្លារឲ្យទាំងអស់ប្រម៉ូសិនពិសេសហ្នឹងតាលក់ក្នុងហាង150ហ៎តែចៃទិញក្នុងឡាយតែគិតឲ្យ125ទាំងអស់ចឹងណាស្លាញ់មួយណាយកមួយនឹងទៅចឹងណាអានេះដាក់លេខ1លេខ2លេខ3លេខ4លេខ5លេខ6លេខ7លេខ8លេខ9លេខ10លេខ11លេខ12លេខ13លេខ14លេខ15 16 17 18 19តោះពីលេខ1ដល់លេខ19ចៃស្លាញ់មួយណាចឹងណាគិតឲ្យមួយ25ទាំងអស់ខ្សែដៃហ្នឹងតែបច្ចៈតិចហ្នឹងមិនមិនរបស់មែនទេនេះអានេះគេហៅថាកលៃព្រីមៀអញ្ចឹងណាកលៃព្រីមៀកូនហួយទប់បន្តិចនេះគេហៅកលៃព្រីមៀអញ្ចឹងណាជម្រាបសួរតាបាទជម្រាបសួរចៃលោកតាមមេរោងរោងឆុងចៃមមីហើយមមីស្រឡាញ់គ្នាបានអត់តាស្រឡាញ់បានចៃលោកតាកូនជូតប្តីចោជីវិតមិនដែរមិនដែរត្រូវគ្នាសោះចៃសែនការម្ដងទៀតចៃឆ្លូវពាក់ស្រាត់អីឆ្លូវពាក់ជូតចៃឆ្នាំឆ្លូវពាក់ជូតឆ្នាំជូតពាក់ឆ្លូវឆ្នាំថោះពាក់ចោឆ្នាំចោពាក់ថោះពាក់មួយផ្លាទីនបានអត់លោកតាពាក់បានដែរចៃតាពាក់បានដែរអីតែគ្រាន់តែបញ្ជាក់ថានេះវាមិនមែនរបស់ផ្លាទីនឬក៏របស់ប៉ិតទេអត់ទេណាតែបញ្ជាក់ណានេះកលៃចឹងណាអូមាសផ្លាទីនណាគេយកលក់ឲ្យយើង25យោអត់ទេអានេះគ្រាន់តែថាវាជាកលៃព្រីមៀចឹងណាហើយនេះសិតតំងជួទិញនៅក្រៅប្រទេសណាចឹងណាមិនមែនមាននៅក្នុងស្រុកទេចាំណាហើយរបស់គេអាចដូចរបស់តាទេចៅមើលអវ៉ាន់របស់តាអវ៉ាន់តាគឺស្អាតខ្លាំងមែនតែនហ្មងស្អាតខ្លាំងខ្លាំងហើយចៅចៅទិញថ្ងៃនេះប្រម៉ូសិនពិសេសបតោមួយ20ដុល្លារឲ្យទាំងអស់ចឹងណាហើយបើចៃថែមខ្សែកគិតតែ5មីឯងអញ្ចឹងមានន័យថាបានទាំងខ្សែកបានទាំងបតោអស់តែ25ដុល្លារទេចឹងណាអញ្ចឹងតាបញ្ជាក់បន្តិចឆ្នាំជូតពាក់ឆ្លូវឆ្នាំឆ្លូវពាក់ជូតឆ្នាំកាលឆ្នាំខាលពាក់កុលឆ្នាំកុលពាក់ខាលឆ្នាំថោះពាក់ចោឆ្នាំចោពាក់ថោះឆ្នាំរោងពាក់រកាឆ្នាំរកាពាក់រោងលោកតាឃើញចៃអត់ចៃស្រឡាញ់លោកតាណាលោកតាឃើញចៃអត់ចៃស្រឡាញ់លោកតាណាបានអរគុណច្រើនចៃស្រឡាញ់ចៃដូចគ្នាទាំងដល់ណាខមមិនបន្ទុំអើយលោកតាចូលមើលឆាតផងសម្បូរម៉ាឡៃបានអរគុណច្រើនចៃរកាប្រុសរកាស្រីប្អូនល្អចៃយកគ្នាបានមមីឆុងអាយុ33ចៃស្រឡាញ់ណា33មមីឆុងចៃនេះជើតែងច្រើនដងឃើញឯងឆ្លងចៃណាលោកតាមមែចោលោកតាល្អលោកតាចៃចៃតម្លាក់តែម្ដងបានតម្លាក់តម្លាក់តែម្ដងបានហើយចឹងណាតម្លាក់តែម្ដងបានហើយខមមិនគុំតម្លាក់ច្រើនដងពេកណាចឹងណាលោកតារោងហេតុអីរោងមិនបានសោះរោងឆុងអញ្ចឹងទិញបតោងរកាពាក់ចឹងណារោងពាក់រកាពាក់រោង
អូយអាវ៉ាន់ស្អាតស្អាតតែចៅអើយនេះខ្សែដៃនឹងមាន19ខ្សែអញ្ចឹងអានេះគេហៅលេខ1ណាចៅណាលេខ1ដល់លេខ19ចៅឆ្លាញ់មួយណាយកឲ្យអត់ទាន់មានប្រម៉ូសិនចៅណាគិតឲ្យ25មានទាំងអស់ហើយអាវ៉ាន់នេះស្អាតខ្លាំងស្អាតខ្លាំងខ្លាំងហ្មងចៅអើយចៅឯងបានមកឃើញផ្ទាល់បានថាចៅឯងខ្វាកស្អាតមែនតែនហ្មងណាលោកតាមកមេរោងមិនដែរលោកតាមកមេល្អរោងឆុងរកាប្រុសរកាស្រីប្អូនល្អខ្ញុំដេកសុបិនឃើញកូនក្មេងស្រីចេះដើរមានរញុកវាថែសាចៅសុំហេងហេងតាហុកហួតអរគុណចៅអង្គរធំលក់ទូរស័ព្ទដៃលោកតាជូត39ខែ12បានលៀបអត់លៀបធំចៅថោ23ដល់គូខែ3ឆ្នាំក្រោយរោងរកាល្អទៅដល់ផ្ទះបានអត់តែមុំមកបានចៅលោកតាវកនឹងវកយកគ្នាបានអត់យកបានចៅវកជួសាមឆុងសុំជួបសំណាងល្អអរគុណចៅយកថោះមួយលោកតាដាក់លេខចៅគឹមហុងគឹមហុងលេខទូរស័ព្ទចៅតាជម្រាបសួរលោកតាប្តីខ្ញុំប្រកាស42ប្រកាសវិញមិនមែនរកាចៅអហើយចៅចៅសម្លាញ់ឆ្នាំរកាមិនមែនឆ្នាំប្រកាសទេចៅលោកតាខ្ញុំចង់លក់ផ្ទះទិញយន់មួយចៅរោងជូតល្អចៅម៉ែប្រពន្ធថោះល្អលោកតាចោលនឹងចោលបែកគ្នាជួបវិញអត់មានកូនជួបគ្នាវិញណារោងស្រីឆុងឆ្នាំខាពាក់អីឲ្យល្អលោកតាខាពាក់កលចៅស្រីប្រុសស្រីខ្លាប្រុសថោះល្អអត់តាល្អចៅគ្រាន់តែតសម្ដីគ្នាបន្តិចជូតពាក់ឆ្លូវចៅជូតពាក់ឆ្លូវចឹងណាកុលពាក់ខាលកុលនៅម៉ែល្អលោកតា89ចៅសុំហេងហេងអរគុណចៅលោកតាចោថោះមិនរកស៊ីចេះតែពិបាកម្លេះចោនឹងថោះដោយសារយើងវត្តកតុយឆុងបន្តិចចឹងណាលោកតាសុំជួយចៅផងចៅរកស៊ីដាក់ណាឆ្នាំអីចៅលោកតាឃើញខ្ញុំអត់ទំឃើញមិញហ្នឹងឯងចៅសម្លាញ់អើយលោកតាឃើញឈ្មោះខ្ញុំអត់ទេងពិសីទំឃើញមិញចៅលោកតាម៉ែប្រុសជួយរៀបការបានអត់បានខាពាក់អីចឹងតាខាពាក់កលចឹងណាខាពាក់កលខាពាក់កលសេងសធាវីលោកតាចៅពិបាកណាស់ពិបាកអឺអីទៀតអីចៅវកពាក់អីតាវកពាក់មិនសាំងរោងពាក់រកាវកពាក់មិនសាំងចឹងណាលោកតារកាកលនៅមួយគ្នាបានអត់នៅបានចៅលោកតាវកចូលខែ12មិនដែរល្អលោកតាម៉ែរួយម៉ែរួយមិនចឹងរោងរោងសេរួយចៅតាសេច្បាស់ច្បាស់គ្នាសេម៉ែរួយវិញធម្មមីចៅចៃដែរគាត់ទិញខ្សែកមិញហ៎ជួយដាក់លេខទូរស័ព្ទចឹងណាសម្រាប់នេះអូយស្អាតដែរចៅអើយនេះមើលពីណាគេយករោងនេះអត់ចៅអើយរោងនេះស្អាតខ្លាំងខ្លាំងឆាប់ទៅលោកតាឲ្យកៅសុជាតិអរគុណចៅខាលម៉មីល្អថោះរោងរោងឆុងម៉មីស្រីម៉មីស្រី33ឆុងលោកតាប្រឡងបាក់ដុបជាប់អត់ឆ្នាំ2022រកាឆ្នាំអីរកាអរកាខ្ទង់ណាចៅសុំម៉ែចោមួយមកលោកតាម៉ែចោម៉ែពាក់ម៉មីចោពាក់ថោះចឹងណាហើយម៉ែចោឆុងគ្នាស្រឡាញ់លោកតាណាចៃមុំអរគុណច្រើនចៃម៉ាក់អេលីសាប្តីម៉មីប្រពន្ធរកាឆុងទាំងពីរចៃតាខ្លាឆ្លូវល្អលោកតាចោខែ12យ៉ាងណាដែរចោខែ12ល្អកុលមកសាញ់លោកតារកលុយមិនបានសោះខែ12រមានវិញទេចៃខ្ញុំយកឆ្នាំថោះមួយអូដឹមអរគុណច្រើនចៃតាគីមហុងកូនអើយគីមហុងយកឆ្នាំថោះមួយអូនរណៃនឹង password កាមេរ៉ាទេអណៃមានគីមហុងហ៎អឺឃើញឯងចាញ់ឃើញឯងព្រោះដោយសារមកហៃជាងថ្មីហ្នឹងគេមកតដោយសារជាងចាស់យើងដាច់កណិចតតអត់បានអូនមកម៉ែពាក់កុលមកម៉ែពាក់អីកុលពាក់អីកុលពាក់ខាមកម៉ែពាក់មីចាញ់កុលពាក់ខាមកម៉ែពាក់មីអូយរោងនេះស្អាតខ្លាំងស្អាតខ្លាំងខ្លាំងហ្មងចៃតានេះកាមេរ៉ាស៊ីនណាចៃចៃអើយចៃចៃទិញអីតម្លាក់លេខបបបមកចឹងណាតន់ប្រម៉ូសិនពិសេសកាមេរ៉ាដឹងថា password ចូល Wi-Fi គេគាត់ជម្រាបសុលតាសុបិនឃើញគេសុំហូបនំហូបនោះសែននៅគេចៃតាកុលសែខ្លា57លៀបខែ12មានរោងហាជាងឆុងណាមកសាញ់ប្រុសថោះ
ម្សាញ់ប្រុសស្រីថោះល្អម៉មែចោម៉មែចោឆុងគ្នាបន្តិចចឹងណាចោម៉មីម៉មីឆុងឆ្លូវថោះល្អបងគួចឹងណាខាលនឹងគុលណាខាលនឹងគុលមិនចាញ់ប្តីវកគុលហ្នឹងស្រួលទៅតែខាលគុលល្អគុលគេមិនសេគុលតែនឹងគុលឈើហ្នឹងចាញ់គុលកដាក់សោនឹងរចាញ់តែខ្ញុំថោះ36ប្រពន្ធខ្ញុំអាកា42ឆុងគ្នាចាញ់ខាលលក់តែដាច់អត់តាខាលទិញយន់ចៃថននឹងថនល្អម៉មី19ប្រឡងជាប់ចឹងណាធ្វើមិនបានជួបលោកតាមកថ្ងៃអាទិត្យចៃលោកគ្រូតែឆ្នាំថ24ដល់គូព្រេងកាលឆ្នាំក្រោយចៃរកាមួយម៉ែលោកតាល្អខាល25ចូល41ល្អមួយម៉ែ32ពេលណាមានលៀបធំខែ1ចៃជូតខាលល្អជូតថនក៏ល្អចោនឹងចោល្អដូចគ្នាវក18ប្រឡងជាប់ទេតែជាប់ចៃតាជូតពាក់អីលោកតាជូតពាក់ឆ្លូវចៃសម្លាញ់បតោងរោងមួយដាក់លេខទូរស័ព្ទចៃនេះយកឲ្យហើយចៃអើយរោងនេះស្អាតណាស់នេះដូចនៅមួយឯងចៃនេះស្អាតខ្លាំងខ្លាំងហ្មងចៃណាមិញថាយកបតោងរោងដាក់លេខទូរស័ព្ទមកចៃសម្លាញ់សែពីរដងណាជម្រាបសូឡូតាចោ53ឆ្នាំនឹងប្តីចៃឆ្លូវ5គុតក្នុងខែ12ល្អអត់ល្អចៃលូតារកា54ល្អបងគូចៃសម្លាញ់ណាចោល្អមិនសាញ់ស្រីប្រុសយកគូអនាគតបានទេតាយកបានអរគុណលូតាដែលមើលឲ្យចៃវក19ខែ12ប្រឡងជាប់អត់តែជាប់ខាលរកាខាលឆុងចោ29កុល28កុល28ឆុងបន្តោងនេះមួយ20ដុល្លារចៃណាតម្លាក់លេខមុនគេបានហើយណាចៃណាតម្លាក់លេខមុនគេបានព្រោះអានេះនៅមួយឯងអានេះនៅមួយឯងចៃណាតែបច្ចៈតិចហ្នឹងអានេះនៅមួយឯង16ប្រឡងជាប់អត់លតាឆ្នាំអាកាជាប់ចៃតាប្រពន្ធខាលរងស៊ីមិនដែរលតាឆុងតិចចៃចង់លក់ដីដាច់ទិញកថាចៃឆាតចូលភេជូតនឹងរកាល្អមកសាញ់ពាក់វកចៃមកសាញ់ពាក់វកប្រកាស42កូនឫស្រីឆ្នាំវកឲ្យគេមើលមួយកូនពីណាគេយកអានេះដកដាក់លេខឥឡូវមិនបានណាព្រោះបតោងនេះនៅតែមួយនឹងទេចៃណាបតោងនេះនៅមួយឯងចៃណាយកឲ្យហើយទៅចៃណារូងហ្នឹងអូចៃអើយមើលសេះនេះស្អាតខ្លាំងណាចៃសេះនេះស្អាតខ្លាំងមែនទែនហ្មងស្អាតខ្លាំងខ្លាំងណាម៉មីពាក់ម៉មែចៃម៉មីពាក់ម៉មែមកសាញ់ឆ្លូវប្រុសយកគូអនាគតបានអត់យកបានចៃសម្លាញ់មកសាញ់ថោះល្អរោងពាក់អីតារោងពាក់រកានេះវកឯចៃណែណាគេឆ្នាំមិនសាញ់ពាក់វកចៃណាអូនេះស្អាតខ្លាំងខ្លាំងចៃស្អាតខ្លាំងខ្លាំងចៃណាមិញឯគេសួរមិញមិនសាញ់ពាក់វកណាមិនសាញ់ពាក់វកចៃតារោងពាក់រកាមិនសាញ់ប្រពន្ធរោងល្អចៃតណាលោកតាសុបិនឃើញនេះមិនដែរលោកតាមានប៊ុនចៃរកា43ឆ្លូវ37រកា42សោះចៃរោងលក់មិញ20ដុល្លារចៃចៃសួរឲ្យដាក់លេខឲ្យហើយណាចៃណាពីព្រោះរោងនៅសល់មួយហ្នឹងឯងកូនហែករោងមួយទៀតមករោងមានច្រើនប្រភេទណាចៃតាំងនេះមើលតែលើកឲ្យមើលចៃយកអាភ្នែកក្រហមនេះក៏បានមួយម៉ែជូតល្អរោងជូតក៏ល្អនេះចៃតាំងណាអូតាដាក់ក្បាលបជ្រះពាកចៅអើយអានេះក៏ស្អាតដែរគ្នាអានេះក៏ស្អាតដែរចៃណាបាទអញ្ចឹងចៃយកមួយណាអានេះភ្នែករបស់គេពណ៌ក្រហមសុំចៃលោកតាចៃសុំប្រាថ្នាឲ្យបានជួបលោកតាឲ្យបានជាពីជំងឺសាធូរឲ្យចៃជឿអីគេចៃនេះរោងយើងមាន3សាយចៃមើលណារោងយើងមាន3សាយគាត់លើកឲ្យម៉ាក់មួយទៀតម៉ាក់ប្រម៉ាអូនយកវិឈូសរោងយើងមាន3សាយចៃស្រឡាញ់មួយណាយកមួយនឹងទៅតែតាបច្ចៈតិចអាធំនេះអស់ហើយនៅមួយទេនោះសំណង12ផ្ទះលេខ L13 ឃើញហើយរោអានឃើញហើយចៃតោះគាត់យករោងចៃរោស្អានណាចៃទូចឃើញហើយគាត់បាទអត់ឲ្យគាត់យកអានេះឲ្យគាត់ព្រោះមិញគាត់ទម្លាក់យកមុនគេណាទុកឲ្យគាត់ហ្នឹងបាទតោះអញ្ចឹងខ្ញុំលើកអា3មុខនេះឲ្យចៃចៅមើលណារោងនេះវាមាន3ប្រភេទអញ្ចឹងចឹងចៃមើលទៅស្រឡាញ់មួយណាយកមួយនឹងទៅចឹងណាវាមាន3ប្រភេទអញ្ចឹងណាបាទអញ្ចឹងអ្នកណាដែលយកផ្លាទីនមិនមែនតែអត់ទេផ្លាទីនណាលក់1 20រៀលកូន
អានេះគេហៅតែកលៃព្រីមៀវាដូចផ្លាទីន 95% វាអត់ខ្មៅអត់ល្មោះទេបោះតែព្រោះអវ៉ាន់តែគឺទឹកស្អាតណាចឹងណាទឹកគឺស្អាតដូចស៊ីន 95% តែតែបច្ចៈអានេះកលៃណាលុតតែឆ្នាំវោកឆ្នាំក្រោយអាយុ20ចេញរស់ស៊ីបានអត់20ឆ្នាំកុំតាន់ចឹងណាជុំជម្រាបសុលតាសុខសប្បាយអត់តាតាមានន័យយ៉ាងម៉េចវិញលោកតាមានន័យយ៉ាងម៉េចហ្នឹងអីគេចៃតាក៏លយុ14ប្រឡងជាប់អត់ជាប់ចៃសម្លាញ់លោកតារោងហើយនឹងកូនថោះរោងថោះឆុងសម្ដីគ្នាបន្តិចកុលពាក់ខាលចឹងណាឆ្នាំកុលពាក់ខាលឆ្លូវពាក់ជូតចឹងណាមមីពាក់មមែសម្បត្តិមហាចៅមានន័យយ៉ាងម៉េចលោកតាសម្បត្តិមហាចៅដូចថាយើងរស់ស៊ីមានគេចំណែនគេប្រមាគេមើងងាយគេចោតយើងចឹងណាដូចថាសុកសុកយើងរស់ស៊ីមានឡាន517មានវិឡា34ហ្នឹងគេចោតយើងថាយើងនឹងរស់ស៊ីផ្ដេសផ្ដាសអីចឹងណាហ្នឹងគេហៅសម្បត្តិមហាចៅមានដូចផ្លោះលោតចឹងអាហ្នឹងតែគេមើងងាយណាកូនសម្បត្តិមហាចៅហ្នឹងអត់សូវល្អទេតែបើសម្បត្តិមដំរីសម្បត្តិគ្រូបង្រៀនហើយសម្បត្តិនីឈួយភាគច្រើនគឺមានណាចឹងណាជូតពាក់អីតាជូតពាក់ឆ្លូវចៃសម្លាញ់តោះលឿនលឿនចឹងណាជូតឆុងអត់តាជូតអត់ឆុងអីចៃតាមលឿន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 គ្រឿងមង្គលលោតតាដបងដៃលោកប្រម៉ូសិនពិសេសបតោងខ្សែក120ដុល្លារណាថែមខ្សែកមួយខ្សែអស់25ថោះពាក់សัตว์អីតែថោះពាក់ចរតើកូនរើចរឲ្យថោះមើលមួយកូនរើថោះឲ្យចរមើលមួយកូនបើនេះមានកូននេះនងនេះនេះកូននេះអូអានេះខ្សែអឹមមែនចូលហ៎ចូលដែរអបអរសាទរមែនទែនមកឡើយចៃតាលោកតារកា30ដល់គូនៅឆ្នាំក្រោយចៃរោងពាក់រូបនាគមិនដែរលោកតារោងពាក់នាគហ្មងក៏បានដែរប៉ុន្តែបើយើងនិយាយពីក្បួនហុងសុយរោងក៏ឲ្យពាក់រកាចឹងណាដើម្បីត្រូវការឆ្នាំរកាហ្នឹងយងរោងមានសួរតាមានសួរវកមិនដែរតាវកពាក់បសាំងលោកតាបើចៃចង់មានកូនឆ្នាំថោះនោះលោកតាតែឆ្នាំឆ្លូវប្រពន្ធរកាបានចៃខ្ញុំកើតថ្ងៃ21/2/2005ឆ្នាំអីលោកតាអីអត់ទាន់មានពេលមើលកូនអត់ទាន់មានពេលមើលកូនតម្លាញ់អើយកូនឯងដាក់វែងពេកមើលអត់ធន់ណាលោកតាឆ្នាំចោចង់លក់ដីខែ10ខែ1លក់បានអត់លក់បានចាយកុល28/2023រៀលសៃល្អ18/18ប្រឡង12ជាប់ជូតនឹងជូតឆ្នាំណាធូធា2024ចាណាសោភាកំពុងសោមរោងលោកតារោងល្អថោះនឹងកុលយកកូនឆ្នាំថោះបានអត់បានចាយតាលោកគ្រូតាឆ្នាំថោះយកកូនឆ្នាំណាល្អថោះយកចោឆ្លូវមិនសាញ់គេងដំណេកទៅទីខាងលិចលោកតាចោលក់ដីដាច់អត់ខែ1លក់បានចៃលក់បានលោកតាសបិនឃើញពាក់ខ្សែដៃនឹងជាមានកូនចឹងណាបើនៅលាវមានគូសកលជូតលោកតាជូតពាក់ឆ្លូវរកា30មមី33មិនដែរលោកតាល្អបងគួររោងនឹងឆ្លូវល្អឆ្នាំកុលពាក់ខ្លាចឹងណាស្រីឆ្នាំលោកតាខ្ញុំរកា29យកកូនតាមថោះបានអត់យកបានរកាឆុងអត់រកា30ឆុងចោពាក់ថោះខាលនឹងថោះចាំឲ្យលោកតាមើលខាលថោះដល់ត្រូវគ្នាចឹងណាប្រពន្ធវោកប្តីចោឆុងសម្ដីគ្នាលោកគ្រូថោះយកកូនឆ្នាំណែល្អថោះយកចោជម្រាបសួរលោកតាសុបិនឃើញលោកតាអូរិស័យឡើងឆ្នាំខ្លាប្រុសថោះជាគូនឹងគ្នាអត់យកបានចៅមមី33ប្រុសរកាអង្កាលដល់គូដាច់ឆ្នាំចៅខ្ញុំចង់មើលអញ្ជៀនអូខេនេះអញ្ជៀនចឹងណាអញ្ជៀននេះទិញមួយថែមួយទិញមួយថែមួយចឹងណាទិញមួយថែមួយចៅសម្លាញ់ណាគិតឲ្យមួយ10ដុល្លារ10ដុល្លារទាំងអស់សម្រាប់អ្នកយកអញ្ជៀនបាទអញ្ចឹងអញ្ជៀននេះមួយ10ដុល្លារ10ដុល្លារទាំងអស់ណាទិញមួយថែមួយទិញមួយថែមួយចឹងណាបាទស្រឡាញ់មួយណាយកមួយនឹងចៃតាំងណាសុបិនឃើញឡើងកម្មចំណើ3ថ្ងៃមិនហីលោកតាអូរិស័យឡើងចៅចៅមានសួរតាងួនសុភាពមានសួរចៅសុខសប្បាយវោកមមែយកគ្នាបានអត់តាយកបានវោកនឹងខ្លាល្អអត់តាឆុងគ្នាចៅលោកគ្រូតាឆ្នាំថោះយកឆ្នាំណាល្អថោះគេឲ្យយកចោនឹងថោះដូចគ្នាលោកតាជូត39លោកតាដាច់អត់លក់បានចៅខ្ញុំទៅមើលអញ្ជៀនមកចៃតាសុបិនឃើញខ្លួនឯងមានសរសៃ
សរសៃជើងធំធំហើយគេហៅថាឈ្មោះថាគេសវិញតែឈ្មោះប៉ិតស្រីម៉ៅទេអូនចឹងចៅពាក់ព័ន្ធផ្លូវបារមីចឹងណាលោកតាជូតនឹងឆ្លើយយកគ្នាបានអត់អូយល្អណាស់ឲ្យតែយកបានគឺល្អមែនតែនជូតឆ្លើយចៃតែលោកគ្រូតែឆ្នាំថោះយកកូនឆ្នាំអីយកចោសុបិនឃើញលោកនៅលើដើមថ្នោតមានន័យយ៉ាងម៉េចលោកតាប្រយ័ត្នចាញ់ឆោតគេចឹងណាឆ្លើយនឹងឆ្លើយ38ល្អសម្បត្តិសេដ្ឋីលោកតាលោកតារោមខ្ញុំរោមហ្មងចៃរោងអីរោមហ្មងតែព្រឹសបុលលោកតារកាពាក់អីរកាពាក់រោងជូតយកឆ្នាំឆ្លើយបានស្រីលោកតាស្រីថោះប្តីល្អប្តីចល្អអត់ល្អចៃតាទី26ខែ5 2004ល្អអត់តាអត់ទាន់មើលពីសីតតបោកសិនណាតតបោកសិនចៅពីសីតាលោកតាមមីឆុងអត់មមី33ឆុងម្សាញ់ល្អចៃណាម្សាញ់ល្អវកនឹងម្សាញ់ល្អប្តីជូតប្រពន្ធរងមហាល្អចៃតាលោកតាចូលម្សាញ់ប្រុសចោស្រីល្អចៃតារកា17មានកូនថោះលមហាល្អលោកតាសុបិនឃើញលោកតាចូលរួមមកលោកតាចូលរូបរូបមកភ្លាអញភ្លាអីគេចៃថោះនឹងកុលល្អកុលយកកូនឆ្នាំណាល្អកុលយកកូនឆ្នាំខ្លាធ្វើការឆ្នាំចោឆ្នាំថោះលោកតាចោនឹងថោះល្អឆ្នាំអីក៏ធ្វើការបានដែរចៃចាំចោស្រួលធ្វើការអីតាយល់ចៃប្រពន្ធមមីប្តីមសាញ់ល្អបងគួរងរករកស៊ីយ៉ាងម៉េចដែរលោកតារៀងដាក់បន្តិចដាច់ឆ្នាំបានល្អចុះលោកតាមសាញ់ប្រុសចោស្រីល្អលោកតាបើចោនឹងវកឆុងសំដីតែធ្វើមិនវិញលោកតាទិញឆៃសិង្ហូឆៃសិង្ហូមួយ12ដុល្លារចៃឆាប់ចូលពេកមកណាតោះអញ្ចឹងសាច់កោរបស់យើងណាសាច់កោរបស់យើងយកតាបតោង20ដុល្លារយកតាបតោង20ដុល្លារថែមសាច់កោរ25តោះខ្ញុំសុំ5នាទីទៀតបិទឡាយហ្នឹងចឹងណាលោកតាចៅសំណពួរមួយដោយថាតែចៅចៅគាត់នៅខាងសេកទ័រខាងឈូអា2គាត់អត់ស្គាល់ស្គាល់ថារ៉េឌីកូហ្វេលោកតាហ្នឹងនៅផ្ទះនេះម៉ានផ្លូវនេះម៉ានហើយមានលេខទូរស័ព្ទម៉ានខ្ញុំលោកតាជួយហៅប្រម៉ូទទៅដើម្បីចៅចៅគាត់ទៅរហ្វើក៏ទុកឆ្ងាញ់ណាអូខេហ្វើកតុឆ្ងាញ់នៅក្នុង Reading Cafe សាខាទី4នៅបុរីពិភពថ្មីឈូកវ៉ា2ផ្ទះកែងលេខ57ផ្លូវលេខ32ទល់មុខសាកលវិទ្យាល័យបញ្ញាសាស្ត្រលោកអង្គាហុងពីវយើងចាចៅចង់ទៅ Reading Cafe 4 complex ទៅឈូកវ៉ា2ផ្ទះកែងលេខ57ផ្លូវលេខ32ណាចឹងណាបាទអញ្ចឹងតែដំណងលេខទូរស័ព្ទតែដំណងលេខទូរស័ព្ទអត់ដឹងទេចាំតាភីនចូលនេះឃើញទេតាឃើញទេភីនមកចឹង reading អឺមែនភីងគេហៅភីនតែអ្នកភីនណាបាទចឹងតាមចង់ជំរាបតែចៃថាសាខា reading cafe របស់យើងរងថ្ងៃមាន5សាខាសាខាទី1នៅឈូកវ៉ា3តែកែងលេខ58ផ្លូវលេខ7សាខាទី2នៅកបូយើងបិទសិនដោយសារយើងខ្វះបុគ្គលិកសាខាទី3របស់យើងនៅវត្តអំសំកសោទល់មុខខ្លងទ្វារវត្តតែម្ដងសាខាទី4របស់យើងគឺនៅទល់មុខសកលវិទ្យាល័យលោកអង្ងាហុងពីវនៅមុខសាលាតែម្ដងចឹងណាបាទហើយសាខាទី5របស់យើងគឺនៅវារិណាក្រាំងក្នុងអគារលេខ125ផ្លូវ2011បាទអរគុណតោះអញ្ចឹងយើងចូលទៅដល់ការមើលខមមិនទៀតហើយអញ្ចឹងខ្ញុំសូមមើលខមមិនរបស់ចៅដែលគាត់មានឈ្មោះថាវិជាសូមមើលចិញ្ចៀនមុខលោកតាចិញ្ចៀននេះហើយចៅបាទចិញ្ចៀននេះមួយ15ដុល្លារចឹងណាចិញ្ចៀននេះមួយ15ដុល្លារចឹងណាទិញចិញ្ចៀននេះថែមចិញ្ចៀនទូចឲ្យមកវងទៀតចឹងណាបាទតាបច្ចៈតិចកានេះកន្លៃទេណាចឹងណាតែគាត់ទៅពាក់ងាយសាក់ពណ៌ទេចៅបាទពាក់ស្អាតយើងពាក់កម្មវិធីអីចាំងព្រាកព្រាកញាក់ភ្នែកដែរហ្នឹងមិនលេងសោចណារោងមសាញ់ល្អកុលប្រពន្ធរោងល្អចៃតាមមីប្រពន្ធនាកក៏ល្អដែរលោកតាឆ្លើយរោងឆ្លើយរោងក៏ល្អដែរកុលចក៏ល្អរកាប្រុសមមែរកាប្រុសស្រីរកាប្រុសមមែល្អណាស់រកា43ឆុងអត់តារកា42សោះចៃចុះលោកតាបើសុបិនឃើញនាក2ផងមុខយើងមានន័យយ៉ាងម៉េចពាក់ព័ន្ធមួយផ្លូវបារមីចៃលោកតាបន្តោងតម្លៃហ្មងបន្តោងទាំងអស់តម្លៃ20ដុល្លារ
បន្តោងទាំងអស់តម្លៃ20ដុល្លារទាំងអស់ចឹងណាលោកតាសុបិនឃើញអាជើងឈាមមានអីមិនលោកតាមានលៀបចៃលោកតាកុលជូតល្អលោកតាថោះមួយម៉ែក៏ល្អដែរលោកតាមមីកើតខែ3នៅមួយទៀតឆ្នាំមួយម៉ែតែខ្ញុំមមីម៉ែអញ្ចឹងស្រួលចឹងអត់ដឹងចៃតោះអត់ដឹងឆ្នាំបើចៃឆ្នាំមមីកើត9កុតឆ្នាំមួយម៉ែ91វក92រកា93ចោ94កុល95ជូត96ឆ្លូវ97មមីអឺខាល98លោកតាចៃរោង59ឆ្នាំមមី45ឆ្លោះគ្នារហូតចឹងចៃឆុងដំណេចៃយ៉ាត់មេបាកាច់មេបោកចឹងណាតើចៃទាំងពីរបានរៀបមង្គលការឬសែនព្រេនហើយឬនៅងួនសុភាពមិននៅទេសែនព្រេនមកຕົកណាសុបិនឃើញរូបព្រះច្រើនអង្គពេញមេឃមានអីមេលោកតាមានឧបនិស្ស័យផ្លូវបារមីចឹងណាអូអូអណាគេតោះអញ្ចឹងលោកតាអឺជំរាបលាចៃប៉ុណ្ណឹងសិនហើយដោយសារតែលោកតាត្រូវប្រជុំណាចៃណាអញ្ចឹងចៃចៃទាំងអស់ដែលគាត់ចង់បានខ្សែកមិនតောင်းឆ្នាំខែហើយចៃអត់ដឹងថាឆ្នាំអីពេលអីកុំភ្លេចពេលលោកតាឡាយចប់ចូលមើលភេកលោកតានៅផុសចៃណាអញ្ចឹងលោកតាជំរាបចៃបន្តិចណាឆ្នាំជូតពាក់ឆ្លូវឆ្នាំឆ្លូវពាក់ជូតឆ្នាំខាលពាក់កុលឆ្នាំកុលពាក់ខាលឆ្នាំថោះពាក់ចោឆ្នាំចោពាក់ថោះឆ្នាំរូងពាក់រកាឆ្នាំរកាពាក់រូងឆ្នាំអសាញ់ពាក់វោកឆ្នាំវោកពាក់អសាញ់ឆ្នាំមមីពាក់មមែឆ្នាំមមែពាក់មមីអូខេចឹងណាអញ្ចឹងបតោងថ្ងៃនេះថែមសកល125យកតែបន្តោងទៅទេអត់បាច់ប្រើសកល20ដុល្លារចឹងណាអញ្ចឹងមួយវង10ដុល្លារទិញមួយវងថែមមួយវងចឹងណាអរគុណច្រើនសម្រាប់ការគាំទ្រហើយឆ្នាំរូងនិងឆ្នាំចោឆុងវត្តកតុយដើមខែ12កុំភ្លេចឆាបចូលពេកកាត់ឆុងការកាត់ឆុងនៅមុខអាស្រមលោកតាដំងដែរសេវាកម្មលើតាទាំងអស់ត្រឹមតែ12ដុល្លារទេតែចឹងណាអញ្ចឹងចៃត្រូវភ្ជាប់ជាមួយនឹងរូបថតថ្ងៃខែឆ្នាំកណែតនឹងផ្ដិតមេដៃស្ដាំនៅលើកណ្ដាសមេដៃឆ្វេងនៅលើកណ្ដាសថតកណ្ដាសនឹងដាក់ជួបភេកអូខេចឹងលោកតាដូចមានតែប្រព័ន្ធហ្នឹងទេណាមួយលោកតាត្រូវជួបភ្យូហើយលោកតាមានលវលហើយចឹងលោកតាសូមអនកាយគ្រប់លាចៃប្រព័ន្ធហ្នឹងសិនសូមប្រសិទ្ធពរចៃសិរីសួស្ដីចៃមង្គលមេបុលសុខនឹងពរទាំង4ប្រការគឺអាយុវណ្ណៈសុខៈពលៈនឹងប្រតិភ្នាក់កំបីគ្នាគេឡើយសូមកើតមានដល់ចៃចៃបធរគ្រប់សត្វវណ្ណៈទាំងអស់មិនថាអ្នកលក់អនឡាញអ្នកលក់ឡានលក់ម៉ូតូលក់នំលក់បាយលក់កាហ្វេលក់បបោលក់គ្រឿងអលង្ការលក់គ្រឿងមាសគ្រឿងពេជ្រលក់ឡានលក់ដីលក់ខុនដូលក់ផ្ទះល្វែងលក់ម្សៅក្រែមលក់លេឲ្យដាច់គ្រប់មុខទាំងអស់ហើយកុំភ្លេចណា password របស់យើងថ្ងៃនេះសម្រាប់ឆ្នាំទាំង12ជួយឆ្លើយការថតរួមសាញ់មីមេប្រកាសចកលគឺ comment 9898ជ័យយោមហាសុខមហានិភូបាទសូមអរគុណសូមគោរពលាហោះបន្ទុំពោចូលមកតិចបងឲ្យគេឃើញមុខតិចក៏បានដែរនេះបងបន្ទុំពោតែបងកញ្ញូងជំរាបសួរពុកម៉ែបងប្អូនអូយគ្នាអៀនកាមេរ៉ាបងប្អូនអើយតោះឥឡូវប្រកាសតិចបងប្អូនពុកម៉ែបងប្អូនកូនក្មួយទាំងអស់ដែលឃើញនាងខ្ញុំដូចលោកតាហ្នឹងនៅក្នុង TikTok ហ្នឹងតាពិតគឺនាងខ្ញុំទេមិនមែនលោកតាទេព្រោះលោកតាលោករវល់ណាស់អញ្ចឹងកាលនៅក្នុង TikTok ដែរនាងខ្ញុំឆ្លើយតប comment ហ្នឹងគឺនាងខ្ញុំហើយអើនឹងចាយចាយមួយចំនួនស្គាល់នាងខ្ញុំហៅមីងបតុមពោហើយហៅខ្លះទៅក៏ហៅលោកតាបតុមពោអញ្ចឹងទៅចាអញ្ចឹងនាងខ្ញុំគឺបងតាដំបងដែកចាឈ្មោះថាបតុមពោហ្នឹងឯងបាទហើយបតុមពោហ្នឹងមានបារមីលោកតាកាន់ដែរគឺលោកតាដំបងកញ្ញុំដែលស្ថិតនៅខេត្តបាត់ដំបងតាប៉ាត់លោកបារមីកាន់គាត់ទេដំបងខ្ញុំនិយាយតិចណោះតោះឥឡូវចាយចង់ស្ដាប់ឯងចង់ស្ដាប់ដាក់អូខេមកបតុមចូលគៀកតិចបាទណែនិយាយប្រាប់បងប្អូនពីដំណើរដើមតូនតិចលោកឪពុកអ្នកម្ដាយខ្ញុំហើយនឹងជីតារបស់ខ្ញុំនឹងពីដើមឡើងមកឪពុករបស់កងខ្ញុំទៀតហ្នឹងហើយតាទូតហ្នឹងឈ្មោះតាហងហើយលោកយាយបងលោកយាយខ្ញុំទៀតហ្នឹងគឺឈ្មោះលោកយាយទេពតែអញ្ចឹងលោកទាំងពីរហ្នឹងគឺជាអ្នករៀបចំប្រពឹសស្នូកាគ្រូតាំងពីសម័យសង្គមរាជនិយមភិកច្រើនក្រុងបលីធំធំគេហៅតាខ្ញុំទៅហើយបងប្អូនអាចស៊ើបជ្រាវប្រវត្តិបានណាហើយខ្លះទៀតគេហៅតាទឹកកញ្ញឹមចាស់ស្រុកកំណើតរបស់គាត់នឹងគឺអ្នកគៀនស្វាយកោះនរាហ្នឹងហើយហើយវិឡាសល់មួយនៅនៅគៀនស្វាយហ្នឹងមានរូបហង្ស2ហ្នឹងជាវិឡាចាស់របស់ជីតារបស់ខ្ញុំហើយប៉ុន្តែដោយសារ
ក្រោយក្រោយមកទៀតហ្នឹងក៏លក់អស់ទៅបាទចឹងជីតារបស់ខ្ញុំហ្នឹងជីតាធំហ្នឹងឈ្មោះតាហងចាតាហងនិយាយទេពហ្នឹងហើយអញ្ចឹងប្តីប្រពន្ធគាត់ហ្នឹងហើយជាប្រពន្ធអ្នកកាច់បាយសីប្តីហ្នឹងអ្នកស្ដោះផ្លុំចាចាប់រមរានថាឈឺទៅមើលពេទ្យជាហ្នឹងជួនកាជន់អបៀនជួនកាជន់កាពេជន់អរិយអ្នកតាអញ្ចឹងទៅឬបុកគ្រឹះធ្វើតែមន្ត្រីជ្រុងកន្លែងណានោះក៏ច្រើនរត់ទៅហោតាហងហ្នឹងឲ្យទៅជួយបាទអញ្ចឹងដល់ពេលមកជំនាន់លោកឪពុកខ្ញុំនេះមានបងប្អូនខាងឪពុកខ្ញុំហ្នឹងគឺមានឪពុកខ្ញុំមួយហើយពូខ្ញុំបង្កើតមួយឈ្មោះពូទូចហ្នឹងគឺស្នងហ្នឹងហើយបាទដល់ពេលលោកពូទូចហ្នឹងនិងលោកឪពុកក៏អនិច្ចកម្មឡើងទៅក៏នៅខ្សោយខ្ញុំហ្នឹងហើយអញ្ចឹងកូនទាំងមកដំណប់ទាំងពីរដំណប់ហ្នឹងមានតែខ្ញុំហងសវណ្ណរីដែលកាន់ជើងធូបហើយជាការប៉ះទៅពីដើមឡើងហ្នឹងតួអង្គធំហ្នឹងលោកតាដបងកញ្ញុងហ្នឹងគឺបទុំពោនេះទេបទុំពោពីក្មេងឈឺមើលអត់ជាបងប្អូនអូបើថាបើត្រូវសើទេដួក្ដាំងហើយមើលអត់ចេះជឿងាកងាកទៅពេទ្យហើយបងប្អូនមើល Facebook របស់គាត់ឆ្នាំ2013 12 11ហ្នឹងឃើញរូបវាច្រើននៅក្នុងពេទ្យទេបងប្អូនអត់ដឹងថៃទេទៅតែពេទ្យទេហើយទៅពេទ្យពេទ្យថាអត់ឈឺអីទេតែគ្នាហៅមកចាញខ្លួនឈឺមើលមិនជាទេដល់ពេលខ្ញុំទៅជន់អរិយនៅស្រុកវាលស្រែខេត្តរតនគិរីបារមីព្រះអង្គ5ព្រះអង្គទៅក៏បារមីទាំងអស់ហ្នឹងលោកយាងមកថាខ្ញុំទាំងពីរអ្នកហ្នឹងជាភ្លោះដែលជាកូនកើតមកក្នុងផែនដីនេះត្រូវតែមានតួនាទីនឹងប្រុសស័ក្តិព្រោះខ្ញុំវាអត់យល់រឿងប្រុសស័ក្តិហ្មងបើមនុស្សរស់ស៊ីហ្នឹងព្រោះខ្ញុំតែពុកម៉ែបងប្អូនខ្ញុំឈឺខ្ញុំហើមជើងស្ដាំមកចាហៀងប៉ិនជើងថ្មីហ្មងនិយាយដូចកុហកខ្ញុំហើមទាំងសងបើគាត់ហើហើមទាំងសងខាងរួចងាកទៅពេទ្យទេដល់ពេលយើងរៀបប្រពន្ធស្នូកការគ្រូក៏ទៅក៏តួអង្គហ្នឹងលោកចូលសន្ធិដ្ឋហើយខ្ញុំពីក្មេងអាយុ9ឆ្នាំ11ឆ្នាំខ្ញុំទីឡើងប៉ាភូមិហ៎បងប្អូនអ្នកនៅខាងអូឡ িম্প ិកអ្នកនៅខាងមណ្ឌលទួស្វាយព្រៃកន្លែងរោងចក្រប៊ីជីងពីសង្គមហ្នឹងស្គាល់ច្បាស់ព្រោះខ្ញុំពីដើមគេហៅលោកកុមារទេពកុមារថងអីចឹងខ្ញុំមិនដឹងទេព្រោះខ្ញុំចំណាក់ឲ្យលេខឆ្នោតគេត្រូវកាលពីនៅវ័យទូចទូចណាដល់ពេលមកវ័យធំទៅយើងក៏រស់ស៊ីទៅតាមបងប្អូនឪពុកម្ដាយរៀបចំទៅក៏មិនដឹងយ៉ាងម៉េចចេះតែឈឺហើយបន្ទុំនឹងទេអ្នករៀបប្រពន្ធស្នូកការគ្រូក៏មិនតែគាត់រវល់ពេកគាត់បានប្រណប័តទេតែតានឹងទេអ្នកប្រណប័តដល់ប្រណប័តចុះឡើងចុះឡើងគេមកទុំយើងបណ្ដោយព្រោះខ្ញុំនឹងមិនឯងមកជីវិតខ្ញុំខ្ញុំឃើញព្រះថាខ្ញុំស្រឡាញ់គេគ្រប់គ្នាពីក្មេងគេសំដីសំផ្ទះសំពេកខ្ញុំមិនសំតព្រះយ៉ាងម៉េចខ្ញុំទេខ្ញុំនេះស្រឡាញ់តែអាសនៈបាទឃើញអាសនៈស្រឡាញ់ឃើញបច្ឆ័យលក្ខព្រះឯងតាមថតាមគូតាមអីបន្ទុំហ្នឹងណាហើយពួកខ្ញុំតាំងពីនេះគឺមានដូចថាផ្លូវក្នុងតាំងពីហ្មងបងប្អូនខ្ញុំនិយាយនេះបងប្អូនជឿក៏ជឿបងប្អូនមិនជឿគាត់អស់រំលងទៅកុំឲ្យមានការប្រមាថកាត់ទានអីណាព្រោះឲ្យខ្ញុំអត់អាចនិយាយវិញឆ្ងាយពេកទេខ្ញុំមិនចង់ឲ្យបងប្អូនមកជឿឲ្យពេកទេតែក៏មិនចង់ឲ្យបងប្អូនប្រមាថព្រោះទាំងអស់នោះគឺយើងអាចទទួលអារម្មណ៍បានដឹងណាតាមការញាក់ភ្នែកញាក់ដៃញាក់ជើងព្រឺសម្បុរព្រឺក្បាលនឹងអ្នកខ្លះគេរលភឺខាងក្រោយនេះដូចខ្ញុំខ្ញុំនិយាយដល់តួអង្គបារមីអង្គស្នងវិញគឺខ្ញុំភឺខាងក្រោយមកអញ្ចឹងខ្ញុំចង់ប្រាប់បងប្អូនថាអ្វីទាំងអស់នោះយើងមើលអត់ឃើញតែយើងទទួលអារម្មណ៍ដឹងហើយជាការប៉ះទៅខ្ញុំរងថ្ងៃនេះខ្ញុំប្រណប័តដែរខាងផ្លូវជើងធូបខាងនំណែកខាងផ្នែករៀបចំប្រពឹសស្នូកការគ្រូនឹងខ្ញុំមានរៀបចំដែរហើយរងថ្ងៃនេះខ្ញុំអត់សូវទៅទេផ្ទះធំខ្ញុំនៅចកាដូងនឹងបងប្អូនដោយសារពេលដែលខ្ញុំទៅដល់អាសនៈនឹងគឺអាសនៈតាំងពីជីតាខ្ញុំតែម្ដងដែលតម្កល់ទុកបរមរានអត់មានរឿងទៅណាទេគឺយើងអភិរក្សទុកទាំងអស់ហើយរបស់គឺសិតទៅបានតែខ្លួនឯងហោបានខ្លួនឯងពេលយើងទៅព្រៃពេលយើងទិញដីទិញអីចឹងណាយើងបុកគ្រឿងធ្វើកណ្ដូធ្វើផ្ទះលក់ហើយបានមកដោយឯងហ្មងដូចកញ្ចក់ជើងគោចឹងណាខ្ញុំបានឯងឯងហ្មងបងប្អូនតែពីដើមឡើយគេថាអានឹងមាសតែគិតខ្ញុំចិត្តខ្ញុំមិនមែនថាមាសទេខ្ញុំថាស្ពន់យើងថាស្ពន់ចេះចោះហើយសិតតែគេឲ្យសុបិនណាបងប្អូនគេឲ្យស្បិនទៀតទៅលោកតាដបងដែកនេះរវល់ណាស់បាទអញ្ចឹងទីទៀតទៅខ្ញុំហងសវណ្ណរីស្នងតាដបងដែកនេះអាចរវល់ដោយសារចេញជាប់កតាបកិច្ចក្រៅប្រទេសខ្លះដើម្បីយកមកជួយបងប្អូនមួយចំនួនក៏ដូចជារៀបចំការងារបានល្អជាងហ្នឹងអញ្ចឹងទូននីតិបន្ទាប់ខ្ញុំហ្នឹងគឺលោកតាដបងកញ្ញូងបងអូនបទុំពរហ្នឹងហើយហើយសប្តាហ៍ថ្ងៃនេះគាត់បានជួយមើលឲ្យគេហ្វ្រីដូចខ្ញុំដែរតាមប្រព័ន្ធ social media មួយដែលមានឈ្មោះថា TikTok អញ្ចឹងហ៎
បាទអញ្ចឹង TikTok គាត់ហ្នឹងឈ្មោះបទុំពឲ្យកុំមីលីងលីងមីសលីងលីងហើយ Telegram របស់គាត់011820863បងប្អូនអាហ្នឹងកុំចូលមកអាហ្នឹងច្រើនណាស់តែវាចូលមកចូលមកតុយអឺឥឡូវអត់អីទេចាំខ្ញុំផុសវិញបងប្អូនណាព្រោះនិយាយអត់អស់ទេបងប្អូននិយាយអត់អស់ទេហើយប្រហែលថ្ងៃមុននេះខ្ញុំទៅយាងអេដូចមួយខែលើហ្នឹងឯងខ្ញុំបានយាងតួអង្គទាំងអស់យកមកដាក់នៅអាស្រមអូនប្រពើរបស់ខ្ញុំហ្នឹងចាគឺផ្ទះលេខ58ផ្លូវលេខ1ក្នុងបរិយាឈូបា3ហ្នឹងបងប្អូនតិចទៀតទៅរៀបចំចិត្តហើយហើយបងប្អូនដល់ពេលថ្ងៃដែលយាងព្រះហ្នឹងមកគឺរឹងស្គាមនឹងពីរអ្នកបងប្អូនខ្ញុំក៏អត់ដឹងថាជាអ្វីប្រហែលគេមិនអោយយើងនិយាយអីមិនដឹងខ្ញុំអត់ដឹងទេគ្រាន់តែថាខ្ញុំលេងភ្លេងថ្វាយដូចថាយើងយាងមេតបធំធំចូលទៅដល់នគរស្រាប់តែយើងលេងភ្លេងអរិយរបាំជើតគេហៅសំពៅលយទៅមកមិញនោះគ្រាន់តែប្រគំតន្ត្រីភ្លេងប៉ັບខ្ញុំរឹងធៀមហ្មងបងប្អូនហើយគាត់ក៏រឹងធៀមដែរគាត់ថាពួកយើងមិនអាចនិយាយអីបានតែគាត់នៅថាថ្ងៃនេះទស្សនវិទ្យាធម៌បងប្អូនណាជួយមើលចាយចាយទាំងអស់គឺប្រសាទទេអត់មានផ្គាប់ទេបងប្អូនជូនក៏ជូនមិនជូនក៏ហើយថ្ងៃសុំតែមកសុខសុំតែមករស់ឲ្យសុខសบายសុំឲ្យការងារក្រុមហ៊ុនកតាបកិច្ចពីលើគេដាក់មកហើយអញ្ចឹងក៏ទទួលភារកិច្ចហ្នឹងធ្វើទៅហើយលោកតាបន្តិចទៀតទៅលោកតាដំបងដែរលោករវល់ណាមួយសប្តាហ៍ជួបចាយចាយបានមួយថ្ងៃអញ្ចឹង6ថ្ងៃជួបជាមួយនឹងខ្ញុំបន្តពោបាទអរគុណខ្ញុំចេះតែណាត់គេវិញណាត់ឲ្យអត់បានបងប្អូនខ្ញុំសូមណាត់ទេគាត់ប្រាប់ណាត់ទៅបាទ6ថ្ងៃអីបងប្អូនបើថ្ងៃរវល់ជាងខ្ញុំផងអត់និយាយមុនទេគ្រាន់តែថាជំរាបបងប្អូនចេះថាទៅមុខបន្តិចបាទដូចឆ្នាំ2023នេះដែលយើងមាន plan ក្រៅប្រទេសយើង8ប្រទេសក្នុងការធ្វើដៃគូសហការជាមួយលីវ៉ាន់ស៊ូហើយបងប្អូនឃើញខ្សែកខ្ញុំពាក់នេះលីវ៉ាន់ស៊ូនេះគឺឈ្មោះចិនតែម្ដងពុកម៉ែបងប្អូនណាបាទដែលលោកគ្រូធំនៅប្រទេសតៃវ៉ាន់ក៏ដាក់ឈ្មោះខ្ញុំអញ្ចឹងខ្ញុំហងៃខ្ញុំមានឈ្មោះ2 3អស់ឈ្មោះលីវ៉ាន់ស៊ូនេះមានក្នុង account របស់ខ្ញុំហ្នឹង Facebook លីវ៉ាន់ស៊ូផង Telegram IG អីហ្នឹងគឺលីវ៉ាន់ស៊ូហ្នឹងហើយហើយ Viber ហើយនឹង WhatsApp ហ្នឹងហើយក៏លីវ៉ាន់ស៊ូហ្នឹងដែរជាឈ្មោះដែរលោកគ្រូធំនៅប្រទេសតៃវ៉ាន់ក៏ដាក់ឲ្យដល់ឈ្មោះខ្មែរក្នុងជីវជាតិរបស់ខ្ញុំហងសវណ្ណរីស្នងរូបលោកតាដំងដែកបងប្អូនហើយបងប្អូនតែដឹងណានៅលើពិភពលោកនេះមិនមែនយើងចេះតែធ្វើបានទេយើងទាំងអស់គ្នាគឺសិតតែមានតួអង្គហើយនិស័យរបស់យើងមកដល់ណាបានយើងអាចជួបបានអានឹងគេថាដូចកូនមិនកើតមិនទាន់គ្រប់ខែកូនមិនទាន់គ្រប់ខែអត់កើតបានអានឹងគឺប៉ិតតែនៅពេលដែលយើងប៉ិតហើយគេសាកយើងហើយយើងទទួលយកបានណាបានគេឲ្យខ្ញុំនិយាយការពុតប្រវត្តិខ្ញុំបងប្អូនមហាកំសត់អត់មានអ្នកណាកំសត់ដូចខ្ញុំហូបើខ្ញុំនិពន្ធរឿងមកបងប្អូនមើលយំហៀតមកខ្ញុំមិននិយាយលេងសើចមិនព្រមហៀទឹកភ្នែកទេហៀទឹកស្អិហៀទឹកភ្នែកហ្នឹងហើយកំសត់ហ្មងបងប្អូនមានអាកំសត់ក៏មានអាកំ plaign ក៏មានដែររឿងពុតរបស់ខ្ញុំហ្មងបងប្អូនហើយប៉ុន្តែខ្ញុំមានទូនាទីមួយដែលថាខ្ញុំនិយាយដែរដែរខ្ញុំមិនដែរកុហកបងប្អូននេះគឺការធ្វើបុណ្យចែកទានខ្ញុំមានរហូតមករឿយរឿយនៅក្នុងជីវិតបងប្អូនខ្ញុំព្រួយបងប្អូនខ្ញុំនេះពេលបានធ្វើបុណ្យវិញអូសបាយសបាយដូចត្រូវឆ្នោតចឹងហើយបងប្អូនបើខ្ញុំនោះទៀតដែលខ្ញុំដាក់ឈ្មោះវាថាលោកតារីករាយណាបងប្អូនបើប្រាប់ថាអូនថ្ងៃនេះចែកបាយ200ប្រអប់ម៉ោង4មិនទាន់ទេវាងើបដាស់យើងហ៎បងទៅចែកបាយយកភ្លេចហ៎អេលុយមកយកចែកទៀនមិនមែនលុយយកចាយទេបងប្អូនលុយយកតែចែកទៀនឲ្យបានធ្វើបុណ្យសប្បាយឲ្យតែបានធ្វើបុណ្យគាត់សប្បាយហើយរាល់ថ្ងៃនេះអូយថាបងប្អូនទៅឃើញគាត់គួរឲ្យកំ plain បាទបងប្អូនខ្ញុំនឹងអញ្ចឹងប៉ុន្តែអ្វីដែលខ្ញុំចង់ប្រាប់បងប្អូនថាចាំសັດបាទអ្វីដែលខ្ញុំប្រាប់បងប្អូនគឺខ្ញុំចង់ប្រាប់បងប្អូនថាបងប្អូនទាំងអស់គ្នាយើងជាកូនខ្មែរទាំងអស់នៅក្នុងប្រទេសបងប្អូនត្រូវដឹងឫសគល់និងផៅ